ប <Pan> <Pan> -e ្រធានាធិបតីអាមេរិកលោក Joe Biden សន្យាគ្រប់គ្រងសម្ព័ន្ធមិត្តអ៊ីស្រាអែលយ៉ាងរឹងមាំចំពោះមុខការគំរាមសងសឹកពីសំណាក់ប្រតិអ៊ីរ៉ង់ប្រធានាធិបតីអាមេរិកលោក Joe Biden កាលពីថ្ងៃពុតិទី10ខែមេសា បានសັນយ約ផ្ដោការគ្រប់តរយយ៉ាងរឹងមាំចំពោះអ៊ីស្រាអែលខណៈដែលអ៊ីរ៉ង់គម្រាមសងសឹកជំវិញកាវីប្រហារតាមផ្លែអាកាសទៅលើស្ថានកុងស៊ុលមួយរបស់អ៊ីរ៉ង់ក្នុងរដ្ឋនីដាម៉ាសប្រតិស៊ីរីដែលបានសម្លាប់ឧត្តមសេនីអ៊ីរ៉ង់២នាក់នេះបើជို့ទៅតាមការចេញផ្សាយដោយទីភ្នាក់ងារសារប៉ដាមីន ASP ការសັນយ約របស់លោកចូលបៃដិនបានធ្វើឡើងបើទោះបីជាលោកផ្ទាល់កំពុងរិះគន់ជាសាធារណៈទៅលើនយោបាយរដ្ឋមន្ត្រីអ៊ីស្រាអែលលោកបេនចាមីនណេតាន់យ៉ាហ៊ូក៏ដោយពាក់ព័ន្ធទៅនឹងការកើនឡើង ចំនួនស៊ីវិលស្លាប់ក្នុងសង្រ្គាមរបស់អ៊ីស្រាអែលប្រឆាំងនឹងក្រុមហាម៉ាស់ជាពិសេសក្រោយការវាយប្រហាររបស់យោធាអ៊ីស្រាអែលដែលបានស្លាប់បុគ្គលមិនស្ទើរ7នាក់នៅក្នុងតំបន់កាហ្សានៅក្នុងសន្និសីទសារព័ត៌មានរួមជាមួយនឹងនាយករដ្ឋមន្ត្រីជប៉ុនលោក Fumio Kishida លោក Joe Biden បានគូបញ្ជាក់យ៉ាងដូចជាថាអ៊ីរ៉ង់កំពុងគំរាមគំហើញធ្វើការសងសឹកទៅលើអ៊ីស្រាអែលហើយដោយដូច្នេះខ្ញុំបានប្រាប់លោកនាយករដ្ឋមន្ត្រី Netanyahu ការបដិញ្ញាជិតរបស់យើងជំពូសសន្តិសុខអ៊ីស្រាអែលដែលប្រឆាំងនឹងការគំរាមកំហែងពីអ៊ីរ៉ង់និងក្រុមរ៉ុកស៊ីសរបស់អ៊ីរ៉ង់គឺរឿងមួយជាទីបំផុត គូបញ្ជាក់ថាក្រមមន្ត្រីអាមេរិកបានបញ្បង្ហាញការព្រួយបារម្ភចំពោះលទ្ធភាពដែលអ៊ីរ៉ង់អាចនឹងសងសឹកប្រឆាំងទៅនឹងផលប្រយោជន៍អ៊ីស្រាអែលបន្ទាប់ពីអ៊ីស្រាអែលកាលពីថ្ងៃទី1ខែមីនាកន្លងទៅនេះបានគំរិតអគារស្ថានកុងស៊ុលមួយរបស់អ៊ីរ៉ង់ក្នុងរដ្ឋធានីដាម៉ាស់ដោយសម្ลับមនុស្ស7នាក់ក្នុងនោះមានឧត្តមស្នងន័យជន់ខ្ពស់អ៊ីរ៉ង់ពីអ្នក ចំណុចមុខការគម្រាមកំហែងសង្សុខរបស់អ៊ីរ៉ង់ក្រុមហ៊ុន Acceso Alemong Lustensar បានប្រកាសការបិទថ្ងៃពុទ្ធថាខ្លួនបានសម្ដែងផ្អាកការហោះហើរទាំងទៅនិងមកទៅកាន់ទីក្រុង Heterong ហើយអាចនឹងបន្តផ្អាករហូតដល់ថ្ងៃព្រហស្បតិ៍សប្តាហ៍នេះដោយសារតែស្ថានភាពបច្ចុប្បន្ននៅដបនមឈបពា រាជជនរបស់ប្រទេសភូមាបានរត់ចូលមកកាន់ទឹកដីថៃខណៈដែលកងទ័ពនៃក្រមប្រឆាំងប្រយុទ្ធគ្នាកាន់តែខ្លាំងនៅតាមបនជាប់ព្រំដែនជាងនេះមានប្រជាជនរបស់ប្រទេសភូមាដែលរស់នៅក្នុងរដ្ឋដែលជាប់ព្រំដែនបានរត់ចូលមកកាន់ទឹកដីថៃបន្ទាប់ពីឮសំឡេងគ្រាប់បោះក្នុងការប្រកាសរបស់ក្រមឧទ្យានប្រដាប់អាវុធដែលថាខ្លួនទើបវិលដងបានបន្តីតិហានរបស់របបសឹកនៅក្បែរព្រំដែនភូមាថៃ បើយុទ្ធតាមទីភ្នាក់ងាររបស់សារព័ត៌មានបារាំង AFP ដែលដកស្រង់សម្ដីរបស់ប្រធានជនភៀសខ្លួនភូមិគេលើកសម្ដែងប្រយុទ្ធគ្នានៅតែសន្តិភាពក្នុងទីក្រុងយ៉ាវ៉ាឌីដែលជាច្រកព្រំដែនកម្មដ៏សំខាន់មួយរបស់រដ្ឋាភិបាលភូមិជាមួយប្រទេសថៃនៅថ្ងៃអង្គាររដូវរដ្ឋមន្ត្រីការបរទេសថៃបានប្រកាសថាថៃត្រៀមខ្លួនសម្រាប់ការទទួលពលរដ្ឋភៀសខ្លួនភូមិចំនួន1សែននាក់នៅក្បែរទីក្រុងយ៉ាវ៉ាឌីដែលជាប់ព្រំដែនភូមិថៃការប្រយុទ្ធគ្នានេះរវាងកងទ័ពរដ្ឋាភិបាល នឹងក្រមរដ្ឋឆាំងภูมิ ie កាន់តែខ្លាំងខ្លាឡើងគិតចាប់តាំងតពីចុងសัปดาห์មុននៅថ្ងៃអង្គារអ្នកភូមិរបស់ប្រទេសภูมิ ie រាប់រយអ្នកបានឆ្លងស្ទឹងចូលមកកันទីក្រុងម៉ែសុតក្នុងទឹកដីរបស់ប្រទេសថៃបន្ទទៅពីពួកគេបានលើសំឡេងសម្រាប់ការប្រយុទ្ធគ្នាកាន់តែ꺯ចូលទីក្រុងនៅថ្ងៃសៅរ៍កាលុងទៅនេះក្រមទីហ៊ានរបស់សុខាភិបជនជាតិការ៉ែនទៅបានអះអាងថា កេបានវាដណ្ដើមយកប័ណ្ណបន្ទទីទិហេនមួយកន្លែងរបស់របបសឹកភូមិដែលស្ថិតនៅចម្ងាយ10គីឡូម៉ែត្រពីទីក្រុងវិយ៉ាវ៉ាឌីទិហេនជាង600អ្នកក្នុងក្រមគ្រួសាររបស់ពួកគេបានទំលាក់អាវុធលើកតុងជ័យសូចចាញ់នេះបើយោងទៅតាមក្រមប្រដាប់អាវុធរបស់សាភិបជនជាតិការ៉ែនបានលើកឡើងរដ្ឋាភិបាលសឹកភូមិវិញគឺមិនត្រូវមានការឆ្លើយតបទៅនឹងសំណួររបស់អ្នកកសិកម្មតេតតងទៅនឹងការអះអាងរបស់ក្រមប្រដាប់អាវុធជនជាតិភៀតៃការ៉ែនប៉ុន្តែប្រជាជនដែលរត់ ចេញពីទីក្រុងវិ្យាវឌីបានប្រាប់អ្នកកាសែតរបស់ទីភ្នាក់ងារសារព័ត៌មាន ASP ថាកាលពីថ្ងៃអង្គារទី9ខែឧសភាគេមិនឃើញមានទីហានការ៉េតនៅក្នុងទីក្រុងវិ្យាវឌីមិយ៉ាងស្ពីនទទួលបន្ទុកទីក្រុងវិ្យាវឌីទៅកាន់ទីក្រុងម៉ៃសូតនៅក្នុងទឹកដីថៃនៅតែប ਾਕ ចរាចរណ៍ធម្មតា នេះជាជាសញ្ញាថាទីក្រុងរបស់របបសឹកភូមិនៅជាប់ព្រំដែនថៃនៅមិនទាន់ធ្លាក់ក្នុងដៃរបស់ក្រុមប្រដាប់អាវុធជំនាញពិសេសការ៉េណឡ ாய் នៅថ្ងៃអង្គាររដ្ឋមន្ត្រីការបរទេសថៃលោកផាន់ព្រីបាហីដានុការាបាននិយាយថា នេះមិនទាន់មានការចម្លៀសប្រជាជនទ្រង់ត្រីធំចេញពីតំបន់ប្រយុទ្ធគ្នាប៉ុន្តែប៉ុន្មានថ្ងៃមកនេះប្រជាជនភូមិជាបានឆ្លងឆ្លងស្ទឹងចូលមកកាន់តំបន់ដីថៃបើតាមប្រមុខកាប្រទេសថៃដូដែររដ្ឋាភិបាលបាងកកត្រៀមខ្លួនទទួលជាបណ្ដាអសនប្រជាជនភៀសខ្លួនភូមិមួយសែន្នាក់នៅក្នុងតំបន់មានសវត្ថិភាពជាប់ព្រំដែនថៃភូមិការប្រយុទ្ធគ្នាកាន់តែខ្លាំងរវាងកងទ័ពភូមិនិងក្រមរុចឆាងប្រឡាប់អាវុធជញ្ជីងភៀសតៃការ៉ែនដើម្បីណែនាំដើមគ្រប់ក្រងទីក្រុងយុទ្ធ អរដ្ឋវិបាលថៃប្រិយបរំខ្លាយក្រែងស្ថានភាពនៅព្រំដែនប្រទេសទាំងពីរកាន់តែតែកជាប់អក្រក់នៅថ្ងៃច័ន្ទដើមសប្តាហ៍នេះរដ្ឋវិបាលរបស់លោកសេដ្ឋាថាវិសិនប្រកាសថារបបសក្តិភូមិបានសុំការអនុញ្ញាតដើម្បីបញ្ជូនយន្តហោះមកដឹកយកជំនួយភូមិដែលបានរត់គេចចាញ់ពីនិបានប្រយុទ្ធទៅជ្រកកោននៅក្នុងទឹកដីថៃ ជផ្លូវរំលែកសំខាន់ទី3របស់របបសឹកភូមិយាវ៉ាឌីស្ថិតនៅផ្លូវអាស៊ី হাই វេដែលតើភ្ជាប់ទីក្រុងម៉េសូតរបស់ប្រតិ thai ទៅដល់ទីក្រុងរងុននៅក្នុងរយៈពេល1ឆ្នាំនេះទំនិញតម្លៃជាង1ពាន់លានដុល្លារបានឆ្លងកាត់ទីក្រុងនេះនេះបើយោងតាមក្រសួងពាណិជ្ជកម្មរបស់រដ្ឋាភិបាលសឹកភូមិទីក្រុងយាវ៉ាឌីស្ថិតនៅក្នុងរដ្ឋការ៉ែនក៏ជាទីដែលក្រមប្រាប់អាវុធជំនជីវិតភេតៃការ៉ែនប្រយុទ្ធគ្នាជាចរន្តទូសុវត្ថិជាមួយនឹងគងតពូមិយាដើម្បីទាមទារគ្រប់ក្រុងស្វ័យយត្តលើរដ្ឋការ៉ែន ចាប់តាំងពីរដ្ឋប្រហារយោធាទម្លាក់រដ្ឋាភិបាលស៊ីវិលនៅឆ្នាំ2021ចលនាប្រដាប់អាវុធជនជាតិភៀតៃការ៉ែនបានបដិលជំររទៅដល់ក្រមប្រ창ភូមិ។នឹងបានបង្កវត្តហាត់ចលនាប្រយុទ្ធប្រ창រដ្ឋប្រហារនៅដើមឆ្នាំនេះឆ្មាំការព្រំដែននៅក្នុងរដ្ឋការ៉ែននៅជាប់ព្រំដែនថៃបានប្រកាសថា ពូកេឡើងទៅទូបញ្ជាពីពួកយោធាភូមិមេតតតទៅទៀតហើយការនេះធ្វើឲ្យกองតពភូមិយេដែលកំពុងតែធ្លាក់ដៃរ៉ូបូតបាត់ទីក្រងធំធំនៅតាមព្រំដែនជាមួយនឹងចិនឥណ្ឌានិងបងក្លាដេសរដ្ឋតែចូលខ្សោយកំពុងឡើងអាចឈលជើងនៅរដ្ឋការ៉ែននៅជាប់ព្រំដែនថៃទៀតបាន រយទឹកព្រៃអន្តនិញធ្វើដំណើរចូលតំបន់កាហ្សាតាមរយៈច្រករបៀងទីក្រុងរាហ្វាដើម្បីសម្រាលនៅភៀបលំបាករយទឹកព្រៃអន្តនិញបានបន្តដំណើរចូលទៅតំបន់កាហ្សាតាមរយៈច្រកព្រំដែននៅទីក្រុងរាហ្វាកាលពីដើមសប្តាហ៍កន្លងទៅនេះខណៈដែលកិច្ចចរចាស្ដីពីបົດជួបបញ្ជាថ្មីនៅតំបន់កាហ្សាកំពុងដំណើរការនៅក្នុងប្រទេសអេស៊ីប ដោយសារតែក្រុម watchlist ប្រៃឥណ្ឌូនេស៊ីបានធ្វើឲ្យមន្ទីរពេទ្យប្រព័ន្ធទឹកស្អាតហាមកកត់ឃុំអាហារនិងប្រតិបត្តិការសង្គ្រោះនានាត្រូវបានផ្អាកដំណើរការ ບັນດາ પ્રતિ ໃຫມະມະຫາອຳນາດໂລກຂັງເລຂបានຈັບຖາມສົງໄສພິມມັນເປັນຈິດໃນຄັ້ງສໍາບາດອ້າຍມັນອາດຈະຕົວຍົກບັນລາຍ.ບັນຕົຕໍ່ປີຈໍານວນສະຫຼັບຂອງຊົນຊີວິລປາເລສຕິນបានກើនឡើងຢ່າງຄັ່ງຄຫຼາຍ.ຮ ूम ທຽບບົງກໍອ້າຍມີວິພັດມະນຸດສະທໍໃນນະບັນກາຊາໄດ້បានກາດລ້າງໂດຍສາຕາປະຕິບັດການວິບູໂຄຊ່ລໂຕບຂອງយោធាອິດສະຣາອ ેલ ແລະໄປກົມຈັດກົມຮາມາໃນນະບັນກາຊາ.ຊີນະບັນໂດໂຕຍតែມີປະຊາຊົນຢູ່ໃນຈໍານວນ. ក្នុងរយៈពេល6ខែនៃការវាយប្រហាររបស់អ៊ីស្រាអែលប្រឆាំងតំបន់ក្របខាハマសបានបំផ្លិចបំផ្លាញតំបន់កាហ្សាស្ទើរតែទាំងស្រុងហើយបានធ្វើឲ្យប្រជាជនភៀសខ្លួននៅក្នុងចំនួនមនុស្សជាង2.3លាននាក់បាត់បង់ផ្ទះសម្បែងនិងមនុស្សជាច្រើនទៀតក្នុងចំនួននោះបានប្រឈមនឹងភាពអត់ឃ្លាន មមសមុទ្រហ្វីលីពីនចោទប្រកាន់ភ ieck ីចិនថាបានបំលតូការរំខានទៅដល់សុនដីសុកនៅតំបន់សមុទ្រចិនខាងត្បូងអញ្ញាធូចឆ្នាំសមុទ្រហ្វីលីពីនបានរីកាលកាលកាលពីថ្ងៃសៅរ៍ថានាវិកឆ្នាំសមុទ្រប្រតិចិនចំនួន2គ្រឿងបានបង្គោលការយីយីមកលឿនាវិកនេសាទហ្វីលីពីននៅក្នុងតំបន់ដែនទឹកសេដ្ឋកិច្ចរបស់ហ្វីលីពីនស្ថិតនៅឯតានសមុទ្រចិនខាងត្បូង ប <mí> តាមរូបភាពវីដេអូបញ្ខប់ផ្សាយដោយអាជ្ញាធរហ្វីលីពីនបានបញ្ហាអង្គពីតតិភាពនីវេស្ឆ្មាំសមុទ្រប្រតិជនបានធ្វើដំណើរចូលទៅក្បែរទូកនេសាទរបស់ហ្វីលីពីននិងបានដំរងគំនងកំព្លើងបញ្ទឹកទៅរកក្រុមអ្នកនេសាទហ្វីលីពីនក្នុងហេតុការណ៍នេះបានការឡើងនៅឯដំបន់ថ្មប្រប្រាស់ទឹកអ៊ីរ៉ូកវលស្ថិតនៅក្នុងដែនទឹកសេដ្ឋកិច្ចរបស់ហ្វីលីពីន គូចម្រាបថាការប្រឈមមុខដាក់គ្នានៅដែនសមុទ្ររវាងអាញាធិបតេយ្យឆ្នាំសមុទ្រហ្វីលីពីននឹងជិនបានបន្តកើតមានឡើងជាញញាប់ក្នុងរយៈពេលពីរជាច្រើនខែមកនេះដែលជាឬឬភៀគីទាំងពីរតែងតែប្រ rawd ្រះគ្ន្នុងកំព្លើងបាញ់ទឹកដាក់គ្នាក្នុងការប្រ rawd ្រះបៀសសម្ដីឌីដុងគ្នាទៅវិញទៅមកបង្កឲ្យមានក្តីព្រួយបារម្ភចំពោះស្ថានភាពជម្លោះនៅថ្ងៃខាងមុខ ពីបញ្ហាវិវាទនៅសមុតជិនខាងត្បូងរដ្ឋាភិបាលចិនបានប្រកាសទីមទិសិតកាន់កាប់ដែនដីមុខទៅលើដំបន់សមុតជិនខាងត្បូងសឹងតែទាំងស្រុងរួមមានទាំងផ្នែកខ្លះនៃដំបន់ដែនទឹករបស់ប្រទេសហ្វីលីពីនវៀតណាមតៃវ៉ាន់ប្រ៊ុយណេនិងម៉ាឡេស៊ី